សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីវីដេអូពីរបៀបធ្វើស្វាយត្រាំឬហៅថាជ្រក់ស្វាយស្រួយឆ្ងាញ់បែបធម្មជាតិនៅក្នុងរូបមន្តធ្វើស្វាយត្រាំនេះដែរគឺជាវិធីថ្មីងាយនិងមិនប្រើមេស្ករឬបញ្ចូលពណ៌ល័ក្ខអ្វីទាំងអស់បងប្អូនសាកធ្វើស្វាយត្រាំតាមវិធីនេះចុះគឺមិនអោយបងប្អូនខកបំណងឡើយត្រឹមតែ4ទៅ5ម៉ោងគឺបងប្អូននឹងទទួលបានស្វាយត្រាំស្រួយឆ្ងាញ់ជាក់ជាមិនខានវិធីធ្វើស្វាយត្រាំត្រូវមានដូចជាស្វាយខ្ចីនេះខ្ញុំជ្រើសរើសស្វាយខ្ចីចំនួន10គីឡូក្រាមអំបិលចំនួន500ក្រាមស្ករសចំនួន1គីឡូក្រាមនិងទឹកសុទ្ធចំណុះ2លីត្រស្វាយត្រូវចិតសំបកចេញឬបងប្អូនចង់ត្រាំទាំងសំបកក៏បានគឺតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្ទាប់មកស្វាយត្រូវពុះជា2គឺសម្រាប់ស្វាយដែលខ្ចីខ្លាំងពុះជាចំណិតសម្រាប់ស្វាយដែលចាស់ត្រូវឆ្កឹះគ្រាប់ស្វាយចេញស្វាយដែលពុះឬចិតជាចំណុចរួចហើយត្រូវលាយជាមួយអំបិលច្របល់ឲ្យសព្វចូលគ្នាបានល្អទុកមួយអន្លើរយៈពេល20នាទីទើបលាងទឹកចេញ។
អំឡុងស្វាយដែលផ្អាប់ជាមួយអំបិលទុករយៈពេល20នាទីនេះយើងងាកមកដាក់ដាំទឹកសម្រាប់ធ្វើស្វាយត្រាំទឹកសម្រាប់ត្រាំស្វាយគឺត្រូវប្រើ2លីត្រសម្រាប់ស្វាយដែលមានចំនួន10គីឡូក្រាមទឹកចាក់ចូលឆ្នាំងរួចដាក់ដាំពុះឲ្យល្អនាងខ្ញុំប្រើស្ករសចំនួន1គីឡូក្រាមដាក់ចូលទឹកដែលកំពុងដាំពុះបន្ទាប់មកត្រូវកូរស្ករឲ្យរលាយសព្វចូលគ្នាបានល្អបន្ទាប់ពីទឹកស្ករកូរសព្វល្អរួចហើយត្រូវទុកមួយអន្លើឲ្យនៅក្តៅអ៊ុនៗសឹមដាក់ត្រាំជាមួយស្វាយស្វាយដែលលាយជាមួយនឹងអំបិលទុកគ្រប់20នាទីហើយត្រូវយកស្វាយទៅលាងនឹងទឹកត្រជាក់ហើយទុកមួយឡែកឲ្យស្រស់ទឹកបានល្អបន្ទាប់ពីស្វាយដែលយើងទុកឲ្យស្រស់ទឹកបានល្អរួចហើយគឺយើងត្រូវយកស្វាយមកដាក់នៅក្នុងក្រឡបើសិនជាបងប្អូនចង់បានរសជាតិស្វាយត្រាំដែលមានរសជាតិហឹរឆ្ងាញ់បងប្អូនអាចដាក់ថែមម្ទេសស្រស់ចូលតាមចំណង់ចំណូលចិត្តយកទឹកស្ករដែលដាំពុះរួចហើយគឺនៅក្តៅអ៊ុនៗល្មមត្រូវយកមកចាក់បញ្ចូលក្នុងក្រឡស្វាយ
បន្ទាប់ពីចាក់ទឹកស្ករចូលក្នុងក្រឡស្វាយរួចហើយបងប្អូនត្រូវរក្សាទុករយៈពេល 4 ទៅ 5 ម៉ោងសឹមភ្លក់ម្ដងចំណាំបងប្អូនមិនត្រូវគ្របគម្របស្វាយក្នុងអំឡុងពេលរក្សាទុក 4 ទៅ 5 ម៉ោងនេះទេបន្ទាប់មកបងប្អូនភ្លក់រសជាតិស្វាយតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនចង់បានរសជាតិស្វាយផ្អែមជូរមុតខ្លាំងល្អគឺបងប្អូនអាចរក្សាទុករយៈពេល 1 ទៅ 2 ម៉ោងបន្ថែមទៀតសឹមគ្របគម្របទុកបើសិនជាបងប្អូនចង់បានស្វាយដែលមានរសជាតិស្រួយឆ្ងាញ់ខ្លាំងល្អគឺបងប្អូនអាចរក្សាទុកនៅក្នុងទូទឹកកកក៏បានគឺអាចរក្សារសជាតិដើមបានយូរហើយនឹងកាន់តែមានរសជាតិស្រួយឆ្ងាញ់ខ្លាំងបើសិនជាបងប្អូនមានចម្ងល់ក្នុងចំណុចណាមួយបងប្អូនអាចចូលជា comment ក៏បានសូមអរគុណនៅក្នុងការ like share និង subscribe លើវីដេអូរបស់នាងខ្ញុំ